សូមអញ្ជើញអង្គុយចុះអង្គជំនុំជម្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសមរការហើយនីតិវិធីបន្តសម្រាប់សមរការនៅរុស្ស៊ីនេះគឺអាននៅកំណត់ហេតុស្ដាប់សក្កិកម្មរបស់សាក់សី ដែលបានធ្វើនៅចំពោះមុខសហជាក្រុមស៊ើបអង្កេតហើយសាក់សីទាំងនោះអង្គជំរះសម្រេចមិនធ្វើការកោះហៅគាត់មកឲ្យផ្ដល់សក្តិកម្មផ្ទាល់នៅចំពោះមុខអង្គជំរះហើយមួយទៀតបញ្ហានៃការអាននៅកំណត់ហេតុស្ដាប់ សក្តិកម្មសាក់សីដែលអង្គជំរះសម្រេចមិនកោះហៅគាត់មកធ្វើសក្តិកម្មចំពោះមុខអង្គសមនាការនីរុស្ស៊ីនេះគឺអង្គជំរះសម្រេចឲ្យក្លាមជីសមនាការអាននៅកំណត់ហេតុជាភាសាខ្មែរដោយឡែកភាសាពីរទៀតគឺភាសា បារាំងនិងភាសាអង់គ្លេសដោយមានហេតុផលការពិនិត្យរបស់អង្គជំរះទៅឃើញថាមិនស្របគ្នានៅចំណុចមួយចំនួនហើយដូច្នេះភាគីទាំងអស់សូមមានការចាប់អារម្មណ៍គឺសូមស្ដាប់នៅការបកប្រែដោយផ្ទាល់នេះពេលអានសនីយភាសាសមនាការនេះដោយកលាមជី ឆ្លងកាត់តាមការបកប្រែដោយឡែកការបកប្រែផ្លូវការគឺនឹងមានការកែសម្រួលនិងរៀបចំជូនភាគីជាក្រោយដោយផ្អែកតាមបទចរិតដែលយើងនឹងទទួលបានកត់ត្រានៅក្នុងអំឡុងពេលនៃការអានកំណត់ហេតុនេះពេលនេះដូច្នេះសូមភាគីជ្រាប តទៅនេះសូមអញ្ជើញលោកស្រីសៃកុលវុធីអាននៅកំណត់ហេតុស្ដាប់សក្តិកម្មសាក់សីខៀវចេះដែលមានឯកសារជាភាសាខ្មែរ D28/2 ហើយ EON 0016 3636 រហូតដល់ 00-16-36-41ការិយាល័យសហជាក្រុមស៊ើបអង្កេតសំណុំរឿងព្រំមទ័នលេខ 002 ចុះថ្ងៃទី 14 ខែសីហាឆ្នាំ 2006 លេខស៊ើបសួរ 001 ចុះថ្ងៃទី 18 ខែកក្កដាឆ្នាំ 2007 ឆ្នាំ 2007 ខែវិច្ឆិកាថ្ងៃទី 28 នៅវេលា ម៉ោង 8:30 ព្រឹកនៅខេត្តកំពង់ឆ្នាំងយើងសូមសូរិយាជាអ្នកស៊ើបអង្កេតនៃអង្គជំនុំជម្រះវិសាមញ្ញដែលត្រូវបានចាត់ដោយដីកាចាត់ឲ្យស៊ើបសួរចំនួនរបស់សហជាក្រុមស៊ើបអង្កេតចុះថ្ងៃទី 21 ខែវិច្ឆិកាឆ្នាំ 2007 បានឃើញច្បាប់ស្ដីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញចុះថ្ងៃទី 27 ខែតុលាឆ្នាំ 2004 បានឃើញវិធាន 24 28 និង 60 នៃវិធានផ្ទៃក្នុងនៃអង្គជំនុំជម្រះវិសាមញ្ញ បានកត់ត្រាយកចម្លើយពីឈ្មោះខៀវចេះហៅពៅជាសាក្សីដែលបានផ្ដល់ព័ត៌មានស្ដីពីអត្តសញ្ញាណដូចខាងក្រោម ឈ្មោះខៀវចេះ ឈ្មោះហៅក្រៅពៅកើតនៅឆ្នាំ 1963 ជននេះបានប្រកាសថាខ្លួនមិនចេះអាននិងសរសេរភាសាខ្មែរតែចេះស្ដាប់និងចេះនិយាយភាសាខ្មែរ ហេតុដូច្នេះច្បាប់ដើមនៃកំណត់ហេតុនេះត្រូវបានសរសេរជាភាសាខ្មែរ យើងបានជូនព័ត៌មានរួចហើយដល់ជននេះថាការស្ដាប់យកចម្លើយនេះនឹងត្រូវថតយកសំឡេងឬរូបភាព ជននេះបានប្រាប់យើងពីទំនាក់ទំនងរបស់គេ
Chimui nâng chôn trời cháu nâng đa mặt đăng rộp bạc bên ní thá Khmer. Chôn ní, bàn sạp mọt, sạp tam bà nhạc nây vị thiên mà phải buôn, nây vị thiên tây khăn ông, nây ông chôn đông chôn rè vị xàm mạnh. Dương, bàn prap đo chôn ní, ông pi sất mần thơ sạc khay cam bỏ trang đăng khuôn ánh, sạp tam bà nhạc nây vị thiên mà phải bạm bấy, nây vị thiên tây khăn ông, nây ông chôn đông chôn rè vị xàm mạnh, nâng miên sất miên mê tê vi ca phía phòng đài. Xua chờ lời, xó cắt đọc bó, chú mua xâm sổ đi giá trên nhạc xâm kết này ông chủ nội mẹ vị xâm mạnh. Đọc bốn, xâm lúc nị dây ông pi bảo vật đọc bó lúc môn chân nam mùi phòng phạm buôn rồi chất sập phạm. Khó trò, chia xó cắt đọc bó xạ xây, khiêu trẻ. Cá nó, nhóm nơi chia mùi ở phục mặt đáy, rùa giang khóa khát. Chia mùi bóng ổn, cài mốc ở phục mặt đáy xâm ổn tới, bóng ổn buôn nẹ, bó bây xây mùi. Xó, môn phê miên cho lò ná bạc đề vọt chôn mộc, đò phúm tác miên bánh hà vầy tế. Khó trò, bánh hà đai bị bạc, lùn kráp, kích cọp bài tùm lẹ, bài bóng ổn, xong kriêm căn tài riêng đà láng bi mùi thang ngày tư mùi thang ngày, chênh mơ cố to tài rơ phê về lìa ai bán trầm trời. Nhóm bán tư nở vọt, bóng tì bì nhóm búa, xong kriêm riêng đà láng Krai chanam chất sập pram, bong kim gossip nợ tia. Kim ban tân nợ môn ti cộng ma. Bail American tum lia crop bite nu, mean chef tia nia pum. Ruid mok, kê ai chol cộng ma chia crom crom. Protein sạc có chin nia ai chol. Hai chết tay chol tam kê tơ. Sạc có kim mật dung rip chum nợ pena tê. Chết tay lu kê tha có chia protein sạc có. Cry rung đỏ hai, ban cát lăng krom samaki. Cry mok, tơ min sạc gò. Nhét đất nom sạc gò, ku nhét đại thoát phơ, nung chặt chai nực nung phum nuk tam dong. So, young mike ban chia mê phum, nực nung rô bob lun nol, ban klai chia potin sạc gò tiết, mân min ka pry prul. Kho cho, kyom mân ton dung dai, mân ton dung bang chai tum chmát tum lop tê. Pê chol cộng ma. Nhóm miên ở dụ bảo hai đập pram chân nằm. Mê xa có chú mua chuôn bọn. Bảo thiên cục má chú mua thường. Xó, cơ rộng đó đập pram pơl mê xa bọn màn thường ngay. Tớp kê hai tớ phân nông bình. Khó trò, nơi dụ khai đái bảo hai chất cần lạc chân nằm. Tớp kê rơ cục má thông thông. Ai mọc có cố nơi bảy thông. Bọn tốt mốc bảo thiên xa có. Kê ai chứa cục má thông thông mộc. Đấy nơi cầm phong trò lạnh. Rụi mọc xa kráo. Hói kê ai láng lan tư nông bình. Cục mát chàng nút. Nhóm mình đăng phần màn tê. Miên lan xe âm xế. Đặc bỏ hai pram lan. Nhẹ mọc đặc cục má. Nâng nhẹ mọc tụt tù. Nhóm sổ bích. Mình chăm cho bà tê. Xó. Pê đai tư nông bình. Kê dọc tư ná. Khó trò, kê ai tự dìm tiết thmò, kê ai tự băng tùng bốn, trình châm chrúc, đam bần lái, rùi tớp kê ai tự riêng, nữ sân bạch nát, riêng bao cọp bái, crab, lún, ở rời dạp bế chất mùi chân nam nơi tì nút, nhóm, tam khá nhóm sman, miên cục ma bảo hai chi pram rồi nẹ. Nẹ tăng nút, mình đăng mọc bì nà tê, bài tật có dạp, nẹ bằng riêng, cứ cân nạ xà là. Nhẹ bằng riêng mình chăm tha mộc bì nà tê. Sốt tài tốt mình đăng nơi con nà tê. Nhẹ mộc dốc bì cầm phung chân nắng. Kê hai ta xâm rài. Hai ta chăn. Bết bằng riêng. Quất mình mến trên nhẹ bằng riêng tê. Nhẹ thông thống krai bì cục má. Kê miên bằng riêng. Bách chạc cầm bật. Bách cách cà rê cà rạt tê. Xó. Ta bê riêng. Miên nẹ thông na mọc mơ tế. Khó trò. Miên nẹ thông mọc tay mân chăm chmù. Xó. Krai bì nơi tì nu mùi chnam. Hai kê bình chun tân tì na tiết. Khó trò. Bần tốt kê riêng kê bằng riêng nơi tì nu mùi chnam mọc. Kê bình chun mọc tè. Riệp chom pa lô tân tè. Nẹ khlắc o. Pê lan tư mân tư srap.
ទៅផ្ទះស្រាប់តែដឹកចូលទៅគុកទួលស្លែងតែម្ដងគេឲ្យចិញ្ចឹមជ្រូកគេឲ្យដាំខ្ទឹមបារាំងមួយខែនៅខាងលិចទួលស្លែងតែម្ដងទើបគេឲ្យមកយកមកយាមជាមួយអ្នកធំអ្នកធំហើយគេឲ្យទៅយាមអ្នកទោសស្រាលស្រាលអាគារខាងជើងខាងលើបង្អស់មួយបន្ទប់ម្នាក់ឯង ពេលដល់ដំបងឃើញគេបណ្ដាអ្នកទោះចងមុខពួកខ្ញុំមួយឡានគិតថាគេយកពួកខ្ញុំទៅដាក់គុកហើយគេបោះឡានគេចទៅតាមរបងគេឲ្យខ្ញុំស្នាក់នៅខាងលិចក្រៅទួលស្លែងក្រៅរបងត្រង់ផ្លូវទំពូងពេលស្នាក់នៅគេមិនទាន់ឲ្យយាមទេក្រោយមកគេឲ្យយាមជាមួយអ្នកធំអ្នកធំដើរតាមគេប្រហែល3សប្ដាហ៍ បន្ទាប់មកក្រោយពីធ្វើបន្ទប់តូចតូចហើយគេឲ្យយាមខាងលើបង្អស់ខ្ញុំមិនស្គាល់អ្នកធំទាំងអស់ទាំងនេះអស់ទេគេប្រាប់ត្រូវយាមយ៉ាងម៉េចពេលដឹងអ្នកទោះសុំបត់ជើងសុំទឹកឲ្យទឹកពេលឆ្អេះយកទឹកបាញ់ឲ្យអ្នកទោះងូតពេលដឹងការងារនេះអស់ហើយគេឲ្យទៅយាមខាងលើក្នុងមួយយប់ ยิมปีเวนไงปีเวนมวยกรมยกมวยกรมไงยิมทางเลอบานใบแข้เป้เนตโตบอดเจิงขย่มยกแกอ้อยเนตโตบอดเจิงหายยกตึกบอดจาวเป้เนตโตกอกฟอกยกตึกบังงูดอ้อยโจลบังขนมบรรทุกรวยจูดอ้อยสะอาดเนตโตจังนุดักขนอระหดเป้ชื่อเจิงมวยจำเฮียง ដោះដាក់មួយចំហៀងទៀតអ្នកទោះបាយដោយគ្នាដែរមានប្រឹកលងាចមហូបអន់ជាងកម្លាំងតបអ្នកទោះទាំងនោះជាអ្នកមកពីកងចល័តក្រសួងមន្ទីររោងចក្រនិងកងតបនេះគឺក្នុងឆ្នាំ1976ក្រៅពីនោះហុយជាអ្នកដើរត្រួតពិនិត្យ ឲ្យយើងមើលស្អាតឬមិនស្អាតបាយទឹកគ្រប់គ្រាន់ឬអត់បើសួរអ្នកទោះថាមិនគ្រប់គ្រាន់គេយកទៅកសាងខ្ញុំធ្លាប់ឃើញហុយយកមនុស្សចេញខ្ញុំមិនហ៊ានសួរទេហើយមានអ្នកផ្សេងចេញចូលមកយកអ្នកទោះដែរតែខ្ញុំមិនស្គាល់ឈ្មោះហើយមានអ្នកយកអ្នកទោះចូលអ្នកទាំងនោះជាកូនចៅរបស់ហុយ ខ្ញុំស្គាល់ទីពេលហូបបាយគាត់ជាអ្នកកាន់បញ្ជីតបនិងបញ្ជីអ្នកទោសខ្ញុំស្គាល់តែឈ្មោះអ្នកទោសនៅក្នុងបន្ទប់ខ្ញុំខ្ញុំមិនដឹងឈ្មោះក្នុងបញ្ជីទេដូចខ្ញុំឃើញពីដងពេលបនខួបមានអង្គរៈមកជាមួយមួយសប្តាហ៍មកពីដងគឺក្នុងឆ្នាំ76ខ្ញុំមើលពីលើអាគារតែមិនដឹងមកពីរឿងអ្វីតែក្រោយមក គេបញ្ជូនខ្ញុំទៅធ្វើស្រែបាត់ទៅនៅបានបីបួនខែនៅបានបីខែរួចបានចាប់អាហុងដែលទៅជាមួយខ្ញុំនិងទៅវាចោលវាបានផ្ដាំខ្ញុំថាឲ្យប្រាប់ម៉ែឪវាផងវាស្លាប់ហើយហើយក៏ចាប់អាមឿនជាបងប្អូនជីដូនមួយខ្ញុំយកទៅសម្លាប់ដែរទៅហុងជាមេក្រុមយាមមឿនជាអ្នកដឹកបន្លែឲ្យខាងសេដ្ឋកិច្ច ពេលគេមកផ្លាស់វេនយាមឃើញគេចាប់ដាក់នៅស្នាក់ការកណ្ដាលខ្ញុំមិនដឹងមូលហេតុគេយកវាទៅវាចោលទេអាមឿនវានិយាយប្រាប់ខ្ញុំថាអាហុងគេចាប់យកទៅព្រៃសហើយហើយយកក្រោយមកទៀតគេចាប់អាមឿនស្អែកឡើងគេឲ្យខ្ញុំទៅធ្វើស្រែមូលហេតុដែលចាប់ហុងមកពីមានឈ្មោះ បងណាំធ្វើជាទីហ៊ានលន់នល់ហើយនៅភូមិកំណើតស្រោមកំភ្លើងរបស់ណាំត្រូវមេភូមិរកឃើញក៏ចាប់ទៅទួលស្លែងពេលហុងដើរមើលអ្នកទោះណាំក៏ឃើញស្រែកហៅថាអាហុងធ្វើឲ្យមេក្រុមនៅជិតខាងដឹងថាជាបងប្អូនរួចហុងក៏ត្រូវចាប់ខ្លួនមឿននិយាយប្រាប់ខ្ញុំថាអាហុងគេចាប់យកទៅព្រៃសបាត់ហើយ ពេលអញមកពីដឹកបន្លែហើយគេក៏ចាប់អាមឿនទៅនៅស្នាក់ការកណ្ដាលកន្លែងដែលខ្ញុំឃើញហុងនោះខ្ញុំឃើញហុយជាកងចាប់មានកូនចៅច្រើនអ្នក
ក្បែរនោះដែរ សស ពេលនៅទួលស្លែង មានប្រជុំតិទានអ្វី ប្រជុំនយោបាយអ្វីទេ ខច មានតិទានជាក្រុម អ្នកខ្លះដេកងក់ មានមេក្រុមជាប្រធាន តែខ្ញុំមិនចាំឈ្មោះ ទៅរៀននោះនៅខាងត្បូងទួលស្លែង តាក់ទងគោលនយោបាយរបស់បក គឺថាពេលអ្នកទោសរត់រួច ឬស្លាប់ យើងជាអ្នកទួលជំនួស ពេលរៀន ហោជាអ្នកបង្រៀន សស ក្រៅពីក្រុមយាម មានក្រុមផ្សេងទៀតទេ ខច មានកងការពី កងសួរ កងចាប់ ដោយខ្ញុំយាមខាងក្នុង គេហៅកងការពីខាងក្នុង អ្នកយាមខាងក្នុង គេមិនឲ្យកាន់កាំភ្លើងទេ សស លោកមានដែរឃើញដូចធ្វើទារុណកម្មអ្នកទោសទេ ខច អត់ដឹងទេ សស កន្លែងសួរចម្លើយនៅកន្លែងណា ខច ពេលខ្ញុំយាមគេឲ្យឈ្មោះមកខ្ញុំ ពេលបាត់អ្នកទោសគេឲ្យខ្ញុំជំនួស ពេលសួរអ្នកទោសគេយកទៅសួរនៅខាងកើតផ្លូវចូលសពថ្ងៃ ពេលគេមកយកគេសរសេរឈ្មោះអ្នកទោស ខ្ញុំមិនចេះអក្សរ ខ្ញុំឲ្យអ្នកទោសជួយមើលឲ្យថាតើឈ្មោះអ្នកណា ដល់ពេលល្ងាចគេយកមកវិញ គឺអ្នកសួរចម្លើយមកយកផ្ទាល់តែម្ដង ខ្ញុំភ្លេចអស់ហើយ ស្គាល់ច្រឹកហៅភៀបដែលធ្លាប់មកយកដែរ គាត់ជាកងសួរនិងវីអង្គលីលេ សស ពេលយាម ខច វេនយាមក្នុងមួយថ្ងៃ ចែកជា 4 វេន ហើយយាមពេលព្រឹក 1 វេន និងយាមពេលយប់ 1 វេន ក្នុងមួយថ្ងៃយាម 2 ដង សស មានដែរឃើញដូចចាត់តាំងទេ ខច មិនដែរទេ តាហុយជាអ្នករៀបក្រុម ហើយហុយនៅក្រោមតាហោ សស តើមានអ្នកណាក្រៅពីហង ត្រូវមានទោសទេ ខច មានច្រើនតែមិនដឹងថាអ្នកណាខ្លះទេ តាមខ្ញុំចំណាំ ចំពោះអ្នកទោសវិញ ការខ្ញុំនៅយាម មានបាត់តិចទេ ពេលខ្ញុំចេញទៅ មានបាត់ច្រើនណាស់ ហើយមានអ្នកទោសដែលចូលទៅក៏ច្រើនដែរ ព្រោះអ្នកដែលគេបញ្ជូនទៅធ្វើស្រែក្រោយៗគេប្រាប់ខ្ញុំ សស លោកតតដែលសុំគេមកផ្ទះទេ ខច ខ្ញុំមិនដែរហ៊ានសុំទេ មានបងប្អូនមកកាត់ដេរនៅស្ពានមុនីវង ក៏មិនហ៊ានសុំមកលេងដែរ ព្រោះក្រៅពីអង្គភាពក្រុមខ្លួនឯង គឺមិនឲ្យទំនាក់ទំនងជាមួយអ្នកផ្សេងទេ នេះជាវិន័យរបស់ស 21 ហ៊ានតែសុំគឺវាយចោល សស សូមលោកនិយាយក្រោយពេល 3 ខែនោះទៀត ខច ក្រោយមកគឺគេបញ្ជូនទៅធ្វើស្រែនៅព្រែកកំពឹស កង 14 តាមផ្លូវរោងចក្រកៅទៅតាមព្រៃស តាមរោងចក្រកៅទៅត្រង់ គេដកបុគ្គលិក ស 21 ទៅច្រើន មូលហេតុដែលគេដកខ្ញុំទៅគឺពាក់ព័ន្ធជាមួយអាហុង ដែលអាមឿននិយាយវារឿងប្រាប់ខ្ញុំ និងអាមឿនជាបងប្អូនជីដូនមួយខ្ញុំ សស ដល់ព្រែកកំពឹសធ្វើស្រែធ្ងន់ធ្ងរឬយ៉ាងណា ខច ធ្វើស្រែទាំងយប់ទាំងថ្ងៃ បាយតិចជាងនៅ ស 21 ទៅទៀត ជាប់ចំនួនប្រហែល 300 នាក់នៅទីនោះ មានឈ្មោះផលជាអ្នកកាន់កាប់ គាត់ស្លាប់បាត់ហើយ មិនដែលមានដូចផទៅមើលទីនោះទេ សស ដែលលឺឈ្មោះតេងកាន់នៅជើងឯទេ ខច មិនដែលលឺទេ សស លោកនៅព្រែកកំពឹសរហូតដល់ពេលណា ខច នៅរហូតដល់បែករំដោះ សស តើនៅមានចាំព្រឹត្តិការណ៍អ្វីផ្លែកៗពីនេះទេ ខច មានការភ័យដឹងថាខ្លួនចេញពីនោះមក មិនមានជីវិតជួបបងប្អូនទេ សស មូលហេតុអ្វីបានជាគេយកទៅយូរហើយតែមិនសម្លាប់ ខច ប្រហែលមិនទាន់ដល់ពេល សស ដែលលឺប្រៃសទេ ខច ធ្លាប់តែលឺជាគុកពីសង្គម សស ដែលលឺហុយស្រែទេ ខច មិនដែលលឺទេ សស ពេលធ្វើស្រែនោះ ផលស្រូវគេយកទៅណា ខច ខ្ញុំមិនដឹងគេយកទៅណាទេ ឃើញតែឡានដឹកទៅទាំងឡានសស កាលនៅ 3 ខែនៅស 21 លោកសង្កេតឃើញមានអ្នកទោសយ៉ាងម៉េចទៀត
ខចសង្កេតឃើញអ្នកទោសគេយកទៅពេលដែលសួរចប់គឺយកទឹកបាត់មិនដែរឃើញមកវិញទេសសអ្នកទោសក្នុងមួយថ្ងៃងូតទឹកប៉ុន្មានដងខចក្នុងមួយថ្ងៃងូតទឹក 2 ដងដែកគ្មានខ្នើយគ្មានមុងគ្មានភួយទេជន់លើមិនសូវមានមូសទេតែជន់ក្រោមមានមូសច្រើនសសតើអ្នកទោសដែលគេយកទៅសួរចម្លើយ ពេលមកវិញមានស្នាមរបួសអ្វីទេខចពេលមកវិញមានជាប់មុខបែកខ្នងខ្ញុំសួរថាហេតុអ្វីបានជាគេវាយគាត់ឆ្លើយថាគាត់ឆ្លើយអស់ហើយគេវាយសួរបន្ថែមទៀតខ្លាចលាក់ការវាយបែកខ្នងជាប់មុខខ្ញុំមិនដឹងថាជាវិន័យឬអត្តនោម័តរបស់អ្នកសួរទេសសមុនបែកពីប្រៃកំពឹសតើមានអ្នកធំដូចជាដូចទៅណែនាំទេ ខចអត់មានទេសសហេតុអ្វីបានជាដឹងថាវៀតណាមចូលខចលឺសូគេវាយគេនាំគ្នារត់ខ្ញុំពួននៅរោងចក្រកៅរួចបានជួបកងទ័ពរណសិរ្សជាតិហើយបានទៅធ្វើទ័ពនៅភ្នំតាម៉ៅក្រោយមកទៅធ្វើកងទ័ពនៅប៉ៃលិនរហូតដល់គេរំសាយយោធិនមុនសម័យអ៊ុនតាក់ឯកសារថតចម្លងនៃកំណត់ហេតុមួយច្បាប់ត្រូវបានប្រកល់ឲ្យសាក្សីនេះ កិច្ចនេះបញ្ចប់នៅវេលាម៉ោង11:30នាទីថ្ងៃតដែលអានឲ្យស្ដាប់ហើយសាក្សីមិនមានជំទាស់អ្វីទេហើយសុកចិត្តចុះហត្ថលេខាសាក្សីខៀវចេះ បន្តទៀតសូមចាត់តាំងលោកដូចសុផារីឡើងអាននៅកំណត់ហេតុរបស់សាក្សីឈ្មោះប៉ែម៉ាត់ដែលមានឯកសារ D76/2 EON 0018 6559 ដល់លេខ 00186563 ជប់ទៅលោក Can I, with your honor's leave, just make a procedural point, Your honor? Your honor, I wish to draw your attention to Rule 87.2 of the internal rules, which govern the evidence that your honor shall use at the time of your judgment. And it states, if I may read with your permission, any decision of the chamber shall be based only on evidence that has been put before the chamber and subjected to examination. In the light, Your Honours, of this provision, I would suggest, maybe in the interest of justice, that Your Honours may ask the parties if they have any objection to the admission of this evidence into evidence. Because clearly, reading the words subjected to examination may mean that the parties have been asked and they have given their opinion. This is my respectful submission. It is in Your Honor's hands. Thank you. ភាគីផ្សេងទៀតតើមានមតិយោបល់អ្វីទេលើការដែលលើកឡើងដោយតំណាងសហប្រជាជាតិដែលបានធ្វើការកត់តម្កល់អំពីនីតិវិធីនៃការអាននៅឯកសារភស្តុតាងនានាដែលអនុវត្តតាមវិធាន 87 12នេះខាងមេធាវីកាពីក្តីតើមានអ្វីកត់តម្កល់ចំពោះការលើកឡើងរបស់
តំណាងសហប្រញ្ញាអន្តរជាតិដែលរិទ្ធីសូមអញ្ជើញលោកកាសវុឌ្ឍសូមគ្រប់លោកធានតាមមតិរបស់ខ្ញុំជាមេធាវីការពារក្តីសូមថារាល់សាក្សីសូមឲ្យធ្វើម៉េចមានសាក្សីនឹងជាមនុស្សដើម្បីធ្វើការដេញដោលចំពោះមុខអង្គសវនាការពីព្រោះកន្លងមកដោយលោកប្រធានបានជ្រាបស្រាប់ហើយសាក្សីខ្លះដែលយើងយកមកតទល់នៅមុខនេះពេលគាត់ឆ្លើយនៅចៅក្រមស៊ើបអង្កេតឬក៏ពេលគាត់ឆ្លើយនៅចំពោះមុខលោកសហប្រញ្ញាគាត់ឆ្លើយផ្សេងដល់ពេលមកដល់សវនាការនេះគាត់ឆ្លើយផ្សេងហើយគាត់បដិសេធចោលនៅចម្លើយរបស់គាត់ដែលបានឆ្លើយពីមុនមកហើយគាត់យកចម្លើយនៅពេលសវនាការនេះដូច្នេះខ្ញុំយោបល់ខ្ញុំយល់ថាគួរតែមានសាក្សីមកដេញដោលចំពោះមុខអង្គសវនាការជាការសំរុំជាងសូមអរគុណសូមជួយមើលលោកមេធាវីប្រុសសូរូMonsieur le Président, je propose qu'on donne la parole à l'accusé pour qu'il fasse de brèves observations sur cette déposition. ហេតុផលដែលមេធាវីនេះតំណាងឲ្យសហប្រញ្ញាបានលើកឡើងគឺអង្គជំរះមិនជំទាស់ទេហើយក៏មិនអនុវត្តដូចដែលសហប្រញ្ញាបានលើកឡើងដែរដោយហេតុថាការពន្ពងនៅក្នុងដំណើរការនៃការអានសក្ខីកម្មសក្សីដែលបានផ្ដល់រួចហើយនៅចំពោះមុខសហជាក្រុមស៊ើបអង្កេតដែលជាឯកសារផ្លូវការប្រព្រឹត្តឡើងដោយមន្ត្រីដែលមានគុណភាពនៅក្នុងចំណាត់ការស៊ើបអង្កេតនោះគឺយើងបានសម្រេចថាយកមកអាននៅចំពោះមុខអង្គសវនាការដែលចាត់ទុកថាជាការពិភាក្សាដេញដោលនៅទីនេះដោយឡែកគឺក្នុងករណីដែលយើងប្រព្រឹត្តទៅនេះការប៉ុនប៉ងមួយគឺការអាននៅឯកសារទាំងអស់តាមផែនការនៃកាលវិភាគកំណត់ហេតុកាលវិភាគនៃដំណើរការសមនការរួចហើយហើយនឹងផ្ដល់វេទិកាទៅភាគីដើម្បីធ្វើការកត់សម្គាល់នៅកំណត់ហេតុនីមួយនីមួយតាមការយល់ឃើញរបស់ខ្លួនដូច្នេះគឺការប្រព្រឹត្តទៅជាគោលការណ៍មូលដ្ឋានអង្គជំរះប្រកាន់យកថាការអានចប់សពគ្រប់ហើយទើបផ្ដល់លទ្ធភាពទៅភាគីដើម្បីធ្វើការកត់សម្គាល់ពាក់ព័ន្ធនឹងកំណត់ហេតុដែលបានអានដោយកលាមជីនៅក្នុងអំឡុងពេលដំណើរការសមនការដោយឡែកបញ្ហាមតិយោបល់របស់មេធាវីការពារក្តីការសវុត
បញ្ហានេះគឺអង្គជំរះបានសម្រេចរួចរាល់ហើយអំពីនីតិវិធីប្រព្រឹត្តទៅនៅក្នុងការសម្រេចជ្រើសរើសនៅសាក់សីណាខ្លះដែលយកមកដើម្បីធ្វើសក្តិកម្មចំពោះមុខអង្គជំរះនិងសាក់សីណាខ្លះដែលមិនយកក្នុងគោលបំណងដើម្បីពន្លឿននៃកិច្ចដំណើរការសមនាការ ដែលយើងបានប្រជុំពិភាក្សាគ្នាអំពីការរៀបរកមជ្ឈបាយដើម្បីចាត់ការរឿងក្តីនេះឲ្យបានឆាប់រហ័សហើយមានការសម្រេចជាក់លាក់ហើយឬការជ្រើសរើសសាក់សីផ្ដល់សក្តិកម្មចំពោះមុខអង្គជំរះនិងសាក់សីដែលត្រូវបាននឹងអាននៅកំណត់ហេតុស្ដាប់សក្តិកម្មរបស់គាត់នៅក្នុងអំឡុងពេលនៃ ដំណើរការសមនាការដោយមិនចាំបាច់កោះហៅគាត់មកចំពោះមុខអង្គជំរះដែលឡែកគឺលោកមេតាវីផងសួររូបានលើកឡើងអំពីការកត់ធំគល់របស់ជនជាប់ចោតដែលធំឲ្យជនជាប់ចោតមានការកត់ធំគល់អង្គជំរះសូមបញ្ជាក់ថាអង្គជំរះអាចអនុញ្ញាតឲ្យជនជាប់ចោតធ្វើការកត់ធំគល់ ទៅលើខ្លឹមសារនៃសក្តិកម្មរបស់សក្តិសីប្រសិនបើចង់ធ្វើការកត់សម្គាល់តាមករណីនីមួយៗគឺសូមអញ្ជើញតែប្រសិនបើមិនធ្វើសក្តិកម្មករណីនីមួយៗទេគឺអង្គជំរះនឹងរៀបចំនៅកាលវិភាគសម្រាប់ធ្វើការកត់សម្គាល់ចុងក្រោយបន្ទាប់ពីការអានសក្តិកម្មអញ្ចឹងអាចមធ្យោបាយពីរទីមួយគឺកត់សម្គាល់តាមករណីនៃសក្តិកម្មមួយៗ ដើម្បីជាងាយយល់ដើម្បីអាចធ្វើការកត់សម្គាល់បានហើយឬមួយក៏ធ្វើការកត់សម្គាល់នៅពេលបញ្ចប់នៃការអាននៅកំណត់ហេតុតាមផែនការដែលយើងបានកាលកំណត់កាលវិភាគរួចហើយនេះតើលោកជនជាប់ចោតចង់ធ្វើតាមវិធីណា សូមគោរពលោកប្រធានបើសិនជាបានមានមតិក្នុងករណីមួយម្ដងមួយម្ដងវាល្អហើយខ្ញុំសូមធ្វើឲ្យខ្លីហើយបើចាំបាច់ឲ្យក្នុងករណីខ្លះដែលលោកប្រធានអនុញ្ញាតដល់អានសរុបចប់ហើយខ្ញុំសូមធ្វើការកត់សម្គាល់សរុបរួមមួយទៀតនេះបើសិនជាអនុញ្ញាតដល់គោរព ឥឡូវដើម្បីងាយស្រួលគឺសម្រាប់ថាយើងធ្វើតាមករណីជាក់លាក់នីមួយៗទៅហើយអាចចុងក្រោយគឺធ្វើសរុបម្ដងទៀតអញ្ចឹងគឺករណីទី1ដែលយើងបានអានរួចហើយដោយកម្មវិធីសកលវិទ្យាអំបញ្ញមិញនេះតើភាគីមានអ្វីមានមតិកត់សម្គាល់អ្វីដែរទី Your Honours, we have no objection for this statement to be read into evidence. Raids that have been made by the so-called catcher group and where
People were took part in these raids, and this is an additional fact, and therefore I suggest or I would request the chamber to read out this statement related to this witness. Thank you very much. Thank you. សូមជឿនមេធាវីកាពីមេធាវីដើមរងរ៉ាប់នេះមុនណាបាទសូមអរគុណលោកប្រធានហើយសូមគោរពលោកចៅក្រមជាតិនិងលោកចៅក្រមអន្តរជាតិហើយខ្ញុំសូមចាប់អារម្មណ៍បន្តិចត្រង់ចំណុចដែលលោកប្រធានបានលើកឡើងថាឯកសារដែលបាន អានជាភាសាខ្មែរដោយលោកស្រីមេលោកស្រីកលាបញ្ជីនោះគឺជាឯកសារមួយជាផ្លូវការរីឯឯកសារដែលជាភាសាអង់គ្លេសហើយនិងភាសាបារាំងនោះគឺថាមិនទាន់បានបកប្រែឲ្យបានក្បោះក្បាយឬក៏គ្រប់ជុំជ្រោយទេសូមឲ្យនឹងភាគីសូមឲ្យនឹងខាងអន្តរជាតិនឹងគេស្ដាប់ការបកប្រែរបស់អ្នកបកប្រែផ្ទាល់សួរថាតើ ការស្ដាប់បកប្រែនឹងគឺជាបតិចារិកយោទៅធ្វើការពិចារណាឬមួយក៏យ៉ាងម៉េចដែលលោកប្រធានថានឹងយកទៅបកប្រែនឹងឯក្រៅទៀតយកមកឲ្យនឹងខាងអន្តរជាតិគេមើលអញ្ចឹងសូមពិចារណាតងនឹងមើលថាបើសិនណាជាឯកសារជាភាសាបារាំងហើយបរទេសនឹងមិនបារាំងហើយនឹងអង់គ្លេសនឹងមិនទាន់ជាផ្លូវការទេថាហើយឲ្យជួនជាប់ចោតក៏ធ្វើការកោតសម្គាល់ហើយជាអានឹងមិនទាន់ជាផ្លូវការការកោតសម្គាល់នឹងក៏មិនទាន់បានត្រឹមត្រូវដែរ ចឹងសូមអរពិចារណាត្រង់ចំណុចហ្នឹងបាទសូមអរគុណទូដោយបញ្ហានៃការខុសគ្នាចំណុចមួយចំនួនដោយសារមូលហេតុបច្ចេកទេសនៃការបកប្រែភាសាហើយបច្ចុប្បន្ននេះយើងបានធ្វើការកត់សម្គាល់នៃការវិវត្តក្នុងការបកប្រែភាសាគឺបានកម្រិតមួយដែលល្អប្រសើរមែនទែនហើយដូច្នេះហើយដោយសារដើម្បីសម្រួល នីតិវិធីនេះគឺឲ្យមានការអានយឺតៗហើយនឹងការបកប្រែភាសាជាផ្លូវការដោយមានការកែសម្រួលចុងក្រោយនៅប្រទេសចរិកដែលបានមកពីលទ្ធផលនៃការអាននិងបកប្រែភាសានៅក្នុងកំណត់ហេតុសមនាការនេះគឺនឹងចែកជូនដល់ភាគីដែលមានការពាក់ព័ន្ធជាមួយនឹងរឿងក្តីនេះជាក្រោយ Merci, Monsieur le Président. Je voudrais répondre à l'observation de Maître Studinski. Je crois que nous sommes ici en train de lire des procès-verbaux établis par des juges d'instruction, ce qui est convenable par rapport à nos procédures judiciaires, et je pense que l'on doit s'en tenir là pour les lectures. Avec l'accusé de faire de brèves observations. Nous avons tous un certain nombre de documents que nous souhaiterons verser au débat. Quand les témoins et avant que le débat se termine, chaque partie va demander à ce que
C'est à ce moment-là que la procédure permettant de gagner du temps. On a fait la lecture, donnant l'occasion à l'accusé de faire quelques brefs commentaires après chaque lecture, et on poursuit le travail. Voilà quelles sont les suggestions de la défense, monsieur le président. Alors, s'agissant de considération de temps, nous en avons également discuté lors de réunions de mise en état et, me semble-t-il, nous avions convenu de ce que la défense pourrait accepter de renoncer à la convocation d'un certain nombre de témoins à charge. Il me semble, mais peut-être est-ce un problème de traduction, mais il m'a semblé avoir entendu une demande de la part de la défense pour que le témoin sur lequel on vient de lire la déposition soit convoqué à l'audience. Il me semblerait important pour la sécurité des débats que l'on sache directement où on en est. Est-ce que cette demande, la renonciation qui avait été faite, n'est plus valide? Ou est-ce qu'on doit considérer que la demande de convocation est à reconsidérer ou retirer? Est-ce que la défense souhaite donner sa réponse ultérieurement? Monsieur le Président, Madame, Messieurs, pour répondre à la demande de Monsieur le juge Lavergne, la défense confirme ce qu'elle avait indiqué à l'audience de mise en état. Elle accepte qu'un certain nombre de témoins ne soit pas convoqué, ce qui ne veut pas dire qu'elle accepte le contenu des déclarations. Et c'est la raison pour laquelle nous proposons cette procédure. Après chaque déclaration, donner la possibilité à l'accusé de dire le point sur lequel il est en désaccord. Sous cette forme-là, nous pouvons aller de l'avant. បានស្ដាប់នៅសំណើសុំរបស់មេធាវីស្ទូសិនស្គីដែលមេធាវីតំណាងឲ្យដើមម្ដងរដ្ឋនៃក្រុងទី 2ហើយនឹងបានស្ដាប់នៅការកត់សម្គាល់របស់មេធាវីកាពីក្តីហ្វ្រង់សូរូអង្គជំនុំជម្រះសម្រេចចរានចោលនៅសំណើសុំរបស់
លោកប្រធានជាទីគោរពសក្តិកម្មរបស់ខៀវជេនេះអង្គពីអង្គហេតុសមភីមួយមានលក្ខណៈត្រឹមត្រូវគួរទទួលយកបានជាមូលដ្ឋានរឿងមួយដែលខ្ញុំសង្កេតឃើញលើសគឺឡានទឹកដឹកយករបស់ជនដែលខ្ញុំសុំពីតំបន់កំពង់ឆ្នាំងមករហូតដល់500នាក់លើសហើយ ហើយធម្មតានៅសំភៃមួយមានការចាប់ចងដោយឡែកករណីជាចំពោះដែលខៀវជេគាត់ធ្វើសក្តិកម្មថាសំភៃមួយចាប់លោកហុងហើយនឹងមឿននោះខ្ញុំក្តាប់អត់បានទេនេះខ្ញុំសូមធ្វើជាការបញ្ជាក់ត្រឹមប៉ុណ្ណេះដោយគោរព ជាកិច្ចតសូមអញ្ជើញលោកទីភារីឡើងអាននៅកំណត់ហេតុសក្តិកម្មរបស់សក្តិសិបេះម៉ាត់នៅចំពោះមុខសហជក្រមស៊ើបអង្កេតឯកសារដែលមានលេខ D761ហើយនឹង　EON　0073　59　0073　63　63　កាលយ៉ាឡៃសហចៃក្រមស៊ើបអង្កេត សំណុំរឿងប្រមត្តនលេខ002ចុះថ្ងៃទី14ខែសីហាឆ្នាំ2006លេខស៊ើបសួរលេខ001ចុះថ្ងៃទី15ខែកក្កដាឆ្នាំ2007ECCOCIJឆ្នាំ2008ខែមិថុនាថ្ងៃទី14នៅវេលាម៉ោង14:30 នៅភូមិច្រាំងខ្ពស់ឃុំព្រៃជីកស្រុកមោងរុស្សីខេត្តបាត់ដំបងយើងស៊ឹមសូរិយានិងហ្វេបជៀនលូកូជាអ្នកស៊ើបអង្កេតនៃអង្គជំនុំជម្រះវិសាមញ្ញដែលត្រូវបានចាត់ដោយដីកាចាត់ឲ្យស៊ើបសួរចំនួនរបស់សហជ័យក្រមស៊ើបអង្កេតចុះថ្ងៃទី11ខែមិថុនាឆ្នាំ2008 បានឃើញច្បាប់ស្តីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញចុះថ្ងៃទី 27ខែតុលាឆ្នាំ 2004 បានឃើញវិធាន 24 28 និង 60 នៃវិធានផ្ទៃក្នុងនៃអង្គជំនុំជម្រះវិសាមញ្ញដែលមានវត្តមានរបស់លោកនិលសាម៉ុន
ជាអ្នកបកប្រែនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលបានស្ពតស្បាយរួចហើយគាត់ត្រាយកចម្លើយពីឈ្មោះពេះម៉ាត់ដែលហៅកាត់ថាបមឺជាសាក្សីដែលបានដល់ព័ត៌មានស្ដីពីអត្តសញ្ញាណដោយខាងក្រោមឈ្មោះពេះម៉ាត់ឈ្មោះបដិវត្តលីត្រីកើតឆ្នាំ 1960ជននេះបានប្រកាសថាខ្លួនចេះអានសរសេរនិងយល់ភាសាខ្មែរយើងបានជូនព័ត៌មានរួចហើយដល់ជននេះថាការស្ដាប់យកចម្លើយនេះនឹងត្រូវថតយកសម្លេងឬរូបភាពជននេះបានប្រាប់យើងពីទំនាក់ទំនងរបស់គេជាមួយនឹងជនត្រូវចោតនិងដើមនឹងរដ្ឋវិនី ថាគ្មានជននេះបានស្បត់ស្របតាមបញ្ញត្តិនៃវិធានមកភ័យបួននៃវិធានផ្ទៃក្នុងនៃអង្គជំនុំជម្រះវិសាមញ្ញយើងបានប្រាប់ដល់ជននេះអំពីសិទ្ធិមិនធ្វើសក្ខីកម្មប្រឆាំងនឹងខ្លួនឯងស្របតាមបញ្ញត្តិនៃវិធានមកភ័យប្រាំបីនៃវិធានផ្ទៃក្នុងនៃអង្គជំនុំជម្រះវិសាមញ្ញនិងមានសិទ្ធិមានមេធាវីការពារផងដែរ សួរឆ្លើយសូរិយានិងហ្វេបជៀនថ្ងៃទី 17 ខែមេសាឆ្នាំ 1975 តើលោកនៅឯណាកំពុងធ្វើអ្វីបមថ្ងៃនោះខ្ញុំនៅជាកុមារខ្ញុំនៅធ្វើទំនប់នៅអូកណ្ដាលក្នុងឃុំឈូកសស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងក្រោយមកគ្រូបង្រៀនឈ្មោះតាណូបានហៅកុមារ ទៅនៅភ្នំពេញក្នុងមួយឃុំគេរើសកុមារចំនួន3នាក់ក្នុងនោះមានម៉ាក់ស៊ីធីមទៅដែរទៅជួបគ្នានៅសាលាលេខ5ដោយធ្វើការងារដាំដំឡូងនៅចុងឆ្នាំ1973ខ្ញុំបានមករៀនបច្ចេកទេសយោធារៀនដោះមីននិងយុទ្ធវិធីនៅសាលាបច្ចេកទេសយោធា703 នៅបឹងតំពុននៅពាក់កណ្ដាលឆ្នាំ1976ពួកខ្ញុំត្រូវបានរើសនិងបែងចែកជា3ក្រុមមួយក្រុមទៅការពារនៅព្រំដែនមួយក្រុមទៅធ្វើការនៅព្រៃសរនិងមួយទៀតទៅខាងការពារក្រុងខ្ញុំនៅខាងការពារក្រុងបានទៅធ្វើការនៅក្នុងគុកតាខ្មៅ ក្នុងមន្ទីរពេទ្យឆ្កួតខ្ញុំបានឃើញអ្នកទោសក្នុងគុកនោះមិនដឹងថាជាទាហានឬស៊ីវិលទេហើយមានជាប់ខ្នោះជើងខ្ញុំមិនស្គាល់មេគុកនោះទេខ្ញុំមិនដឹងអ្នកទោសនោះត្រូវបានយកមកសួរចម្លើយយ៉ាងម៉េចឬយកទៅណាទេឃើញតែបាត់ខ្លួនមេកងហារបស់ខ្ញុំ នៅកន្លែងគុកនោះឈ្មោះហ៊ុនហើយគេចាប់ដាក់គុកស្លាប់យូរហើយដោយសារថាក្បត់ចុងឆ្នាំ 1976 ខ្ញុំបានទៅទួលស្លែងសូយ៉ានិងហ្វេមជៀនសូមរៀបរាប់ពេលវេលាទៅដល់ទួលស្លែងតាគេឲ្យលោកធ្វើអ្វីបមើ ខ្ញុំមកដំបងរៀបចំបោសសម្អាតផ្ទះជុំវិញទួលស្លែងសម្អាតផ្ទះមួយហើយខ្ញុំទៅសម្អាតផ្ទះមួយទៀតពីព្រោះផ្ទះទាំងនោះមានភាពរញ៉េរញ៉ៃក្រោយពីមនុស្សត្រូវជម្លៀសអស់ការងាររបស់ខ្ញុំនៅចាំផ្ទះមើលមួនទាដាំបាយពេលខ្លះខ្ញុំយាមគុកទួលស្លែងនៅខាងក្រៅពេលខ្លះខ្ញុំយាមនៅខាងក្នុង ហើយមានដូវៀនគ្នាមេក្រុមរបស់ខ្ញុំឈ្មោះហេងធំជាងហេងមានឈ្មោះនីដែលជាប្រធានកងហាធំជាងនីមានឈ្មោះពូចធំជាងពូចមានឈ្មោះពេងធំជាងពេងមានតាហោធំជាងហោមានច័ន្ទនិងឌុចទាំងបីអ្នកចុងក្រោយនេះជាគណៈជាអនុនិងជាសមាជិកស្និទ្ធនឹងគ្នាទាំងអស់នេះ
Khnyom mon dang tha nou ruh ru ya na te. Soldier nang fem jin. Ta lok totuol ka chat tang ka ngia doy robiep na. Bomer. Khnyom totuol ka ngia doy me krom robos khnyom mok hau prab. Hai me krom robos khnyom teu prochum muoy atit mdaong. Khnyom thlop prochum ko sang khluon nang thlop rian niyobai dai mien chmuoh peing chea neak utesaniem. Soya nang febjien. Ta lok thlop teu chou ruom prochum thom thom aprom niyobai dai mien manuh chraen dai mien duch teu chou ruom dai ru te. Bomo. Khnyom thlop chou rian nau sala niyobai nau khang kaet kok nau chonloh pi kok nang phleu moni vong. Mien manuh chou ruom chraen hai mien rayap pe 2 3 thngai teup mien duch chou ruom. Soldier nang febjien. Khnong ka rian niyobai nang mien rian avai khlah. Ta mien rian pi ka tam chap khmang dai ru te. Bomer. Mien nyei ampi ka ko sang khluon ai mien chomho rung muom kom chou dai chmuoy khmang yuon. Soldier nang febjien. Ta lok thlop khoei neak dai chou dai chmuoy khmang yuon hai trou ban chap dak kok khnong tua slai dai ru te. Bomer. Khnyom khoei neak dai bat khluon bat tae mdaong. Khnyom mon dang tha ke chaot tha chi khmang ru ya na te. Khnong nuh mien chmuoh ni chmuoh pouch doy khnyom kroan tae dang tha ke chaot tha khbot. Soldier nang febjien. Ta me krom robos lok mien dai banchia oy lok tam dan nang ri ka tha neak na muoy chi khmang dai ru te. Pe prochum bomer. Pe prochum me krom prab khnyom oy riay ka prab kwat ampi neak na dai mien sakamaphiep ru niyei chi muoy manuh chamlai hai khnyom kit tha banchia nih keu mien thnak leu prab mok prathean robos khnyom teup kwat prochum prab yang duchneh. Soldier nang febjien. Ta lok thlop khoei neak toh Vietnam khnong pe dai lok yiem nau khang khnong nang khang krau dai ru te. Bomer. Nau chnam 1977 dol chnam 1978 khnyom ban khoeng 2 3 neak chi neak toh Vietnam dai khoeng peak khao ai ti hien Vietnam mien chop khnoh tae khnyom mon dang tha yok mok pi na. Pon man thngai kroy mok khnyom mok yiem mdaong tiet khoeng mien snam robuoh duchneh khnyom kit tha pe su chamlai pit chi mien ka viey tveu toranakam kroy mok neak toh Vietnam bat khluon teu veng tae mon dang tha ke yok teu na. Khnyom khoeng neak toh chi satrey Vietnam 2 3 neak dai sleap peak civil. Soldier nang febjien. Ta neak toh teang Vietnam teang Khmae trou ban praprut doy khnia ru yang mach. Bomer. Trou ke praprut doy khnia kom aoy samlot kom aoy viey keu kol ka doy khnia. Soldier nang febjien. Ta lok dang tha pel chap Vietnam nu mien songkriem rovieng Kampuchea nang Vietnam dai ru te. Bomer. Khnyom dang tam royeak neak thveu ka doy khnia tha mien songkriem chap Vietnam mok pi prom daen prey veng nang Svai Rieng tae duch ptoal mon dae prochum prab tha mien songkriem te. Khnyom ko ban lue tha mien songkriem tha mien chap Vietnam tam royeak visu neu konlai rong bai dae. Soldier nang febjien. Ta lok mien dae khoeng neak na rian siu phau tong pak de wat dai ru te. Bomer. Khnyom mon dae an siu phau tong pak de wat te tae khnyom thlop khoeng neak phseing an dae chi prathean krom prathean puok ot cham chmuoh. Soldier nang febjien. Ta lok mien dae khoeng duch
mok chat tang ka ngie ptoal neu knong kuk rư ko neu pe da yok neak to chen te krau rư te bo mo khnyom man dal khoeng te khnyom thlop tae khoeng doch neu tam phleu chih lan zip soja nang fab jian ta lok mien dang rư thlop thveu ka ngie pet dae rư te bo mo khnyom thlop neu jiem chit mok si thim khoeng kwat lieng robuh neu pe kla khnyom chuay chaich thnam aoy neak to khnyom man ban thveu pet doy sa ke reuh rok neak dae cheh asor chraen pteah pet keu chi pteah chheu da neu kha mok tu slaing khnyom man dae khoeng ka bom chiem ning ka yok monuh teu pi saot te tae khnyom lư tam neak thveu ka doy khnia tha mien ka bom chiem yok teu chumnuh neak chok teu chumnuoy neak robuh khnyom lư tha mien kanlaing chonchom chiem neu kanlaing muoy hai tha srah srong neu khang kaet kok tu slaing soja ning febjian ta lok mien khoen neak toh borateh dae ru te bo mo khnyom man dal khoen te soja nang febjian lok mien dae khoen neak toh trou samlap tiang krom tiang krom mun bai chnam 1979 dae ru te bo mo khnyom man dae khoen te pruh khnyom trou ban banchun aoy te thveu ka neu chit rong chak keo kbae chieng aek ka ngie khnyom keu bom tak dak srae kai kam phlauk thveu chi dak srae ឯកសារច្បាប់ដើមឬថតចម្លងនៃកំណត់ហេតុមួយច្បាប់ត្រូវបានប្រគល់ឲ្យសាក្សីនេះកិច្ចការនេះបញ្ចប់នៅវេលាម៉ោង 16:40 នាទីនាថ្ងៃដដែលអាចឲ្យស្ដាប់ហើយសាក្សីមិនមានជំទាស់អ្វីទេហើយសុខចិត្តចុះហត្ថលេខាសាក្សីបេះម៉ាត់ក្រោយពីស្ដាប់នៅការអានចម្លើយសាក់សីបេះម៉ាត់តើភាគីសាក់ពីញាមានការកត់ទំគាល់អ្វីដែរទីយ៉ាងណាស់ the co-prosecutors have no objection to admission of this statement into evidence ខាងសាក់ពីញាមិនមានការជំទាស់អ្វីទៅក្នុងការដាក់សេចក្តីថ្លែងការណ៍នេះចូលទៅក្នុងសំណុំរឿងទេខាងវិទ្យាវិតំណាងឲ្យដើមនៅរដូវនេះតែមានមតិអ្វីកត់សម្គាល់លើឯកសារលើកំណត់ហេតុសាក់សីដែលបានអានដោយកឡាមជីដូចភារីអមាញ់មិញនេះដែរទេណានយ៉ាងណាលោកកឡាមវិញมันមានទេលោកប្រធានលោកខាងវិទ្យាវិការពារក្តីតែមានអ្វីចង់កត់សម្គាល់លើការកំណត់ហេតុយើសាក់សៃបេះម៉ាត់ដែលអានដោយកលាមជីសមនការមិញមិញនេះដែរទេ Nous préférons laisser la parole à l'accusé pour ses observations et bien entendu nous ne nous opposons pas à ce que ce procès verbal soit versé au débat. ជនជាប់ចោទធ្វើការកត់សម្គាល់ទៅលើកិច្ចសម្ភារដែលទៀតតបានអានអំបញ្ញមិញនេះសូមផ្ដល់ឱកាសទៅដល់ជនជាប់ចោទដើម្បីធ្វើការកត់សម្គាល់នៅកំណត់ហេតុសក្ខីកម្មរបស់សាក់សីបេះម៉ាត់ដែលបានធ្វើនៅចំពោះមុខអ្នកស៊ើបអង្កេតនៃសហជីវក្រុមស៊ើបអង្កេតសូមអញ្ជើញលោកដូចលោកប្រធានជាទីគោរពសក្ខីកម្មរបស់ពេជ្រម៉ាត់មានលក្ខណៈសំរុំជាមូលដ្ឋានក្រខ្ញុំសូមបញ្ជាក់តែបញ្ហា3ទី1គឺខ្ញុំពិតជាបានទៅយកមនុស្សទៅសំមនុស្សពីតំបន់31គឺកំពង់ឆ្នាំងមកមែនការសំមនុស្សមកនេះមិនស្ថិតនៅក្នុងក្របខ័ណ្ឌចាត់ចែងរបស់កងពល703ទេ
คือซ้อมมาพิมพ์จัดใจโดยตัวนี่กำลังสมจุนจากการสังเกตปัจจัยไอ้จังไรอะไรจังนาสมปนรบซ้อมมาพิมพ์เขมบานในการจุนอังจุนนุ่มจุนดักก็โดยตั้งปีสมัยสังเกตมาเลยขณะกรรมการมันตีซ้อมมาพิมพ์เหมือนขย่มจะเลยค้ามุดหัวนุ่นเลยค้าให้นังนุ่นหุยจะสมัยจุดกระไรเมาดักมันพอจุนนุ่นนุ่นหุยนี่คือสมกัดสมกัดปัจจัยไอ้จังไรกรณีมวยได้ลงไปมัดเอาสักใครกรรมทันบ้านหรือกินยี่อัมปีกันไรจึงจำเชี่ยมขยมเมียนบ่มลองจังมันเจาะปัญหานี่ลงไปมัดสักใครกรรมเราบอกก้อนกระถาบ้านหรือกบันไตตัวไปยังนากระดอยก็คุ้มสมเมตตาบันเจาะท่ากันไรจึงจำเชี่ยมนี่มีเตรียมเตี๋ยไปจีกติกพวกโดยฉะนั้นมันอาจจะน่าทึ่งบ้านเราขมิ้นสำนักเราบอกช่องตะคางเลยคำอัดบันสนาตะคางเลยตีหายก็ขมิ้นน่าจมลนุเฮียนดักชั่วอังกับเพียบหรือกันไล่นำมือบอกรุ่นท่าสระสรังท่าบายยนท่าอังโกทมไอ้คืออัดเฮียนตีโดยฉะนั้นคำส่งกัดส่งก็อันเป็นปัญหากันไล่จึงจำเชี่ยมได้บางการท่าลับบังกับดิซองนั่งปนเอกส่งกรุบมันเอาไปเตรียมสำระให้เอาจำแนกประกาศสำระมาเพย์นาทีไอ้ดอลเราดำมองใบสมมติเชิงโจวิ่งดำใบมันโตไปในเตะวิธีสัมนาการบางยืนสมเชิงกลางเชิง